ថ្មីទើបតែចេញបងប្អូនទាំងគ្នាបាទ brand Hope Star បាទសម្រាប់លេខកូដរបស់វាបាទ Hope Star Party Box បាទ168បាទហើយរូបរាងរបស់វាការ design មកស៊េរីថ្មីស្អាតមែនទែនបាទបងបងចង់ប្រើបែរមុខមកខាងណាក៏ឃើញស្អាតបែរមកខាងណាក៏ឃើញស្អាតបាទចំពោះខាងមុខរបស់វាវាមានភ្លើង RGB នេះបាទសម្រាប់ភ្លើង RGB នេះយើងអាចផ្លាស់ប្ដូរ style ភ្លើងបានច្រើន style ណាបងប្អូនគ្នាបាទបាទឃើញទេបាទយើងអាចផ្លាស់ប្ដូរ style ភ្លើងបានច្រើន style មួយទៀតបងបងអត់ស្រឡាញ់ភ្លើងទេបងបងអាចចុចបិទភ្លើងក៏បានដែរបាទអញ្ចឹងគឺពិសេសបាទជាមួយនឹងស៊េរីថ្មីបាទជំនាន់ចុងក្រោយបាទរបស់ Hope Star បាទនេះជំនាន់ស៊េរី2026ឯបាទហើយវាមានមុខងារបាទផ្លាស់ប្ដូរប្រភេទសលេងបាទរហូតដល់3សលេងបាទមានមុខងារបាទ connect 2ចូលគ្នាបានបាទមានមុខងារបាទតឡើងសលេងបន្ថយសលេងនៅលើបាសបាទស្អាតមែនទែនបាទរូបរាងរបស់វាបាទមានជាដៃយួរមានជាខ្សែស្ពាយបាទជាឈុតរបស់វាទៅមានខ្សែស្ពាយបាទងាយស្រួលបងប្អូនទាំងគ្នាបាទស្ពាយចល័តតាមខ្លួនបាទព្រោះឯបាសមួយគ្រឿងនេះធ្ងន់ដែរណាបាទធ្ងន់ចូល9ទៅ10គីឡូឯបាទធ្ងន់បាទធ្ងន់ធ្ងន់មែនទែនបាទពេលរូបរាងរបស់វាបងប្អូនអាចមើលមកជុំស្អាតបាទខាងក្រោយវាជាប្រភេទសណាញ់កណាត់មានអក្សរ Hope Star ជាប្រភេទអក្សរផុសបាទនៅខាងមុខរបស់វាជាប្រភេទសណាញ់ដែកបាទមើលទៅស៊ីគ្នាល្អខ្លាំងមែនទែនបាទសណាញ់ដែកសណាញ់កណាត់មើលទៅបងប្អូនមើលក្នុងវីដេអូប្រហែលជាអត់ដឹងទេបាទខាងក្រៅគឺសណាញ់ដែកទេនេះបាទសណាញ់ដែកនេះសណាញ់កណាត់បាទហើយចំពោះគុណភាពសលេងរបស់វាកម្លាំងកម្លាំងបាត់រហូតដល់400វ៉ាត់ដល់កម្លាំងបុកបាស់បុកបាស់ធ្ងន់ណាបាទ400វ៉ាត់សលេងវាលឺបុកបាស់ធ្ងន់ហើយលឺចោលសលេងបានឆ្ងាយទៀតបាទអញ្ចឹងបងប្អូនចង់បានបាសមួយដែលមានគុណភាពបុកបាស់ធ្ងន់ហើយថ្ងៃបងប្អូនជំនួយសលេងនៅក្នុងការច្រៀងបងប្រើ Hope Star នេះបាទជំនាន់ថ្មីស៊េរីថ្មីបាទខ្លួនតូចតែសម្លេងធំបាទអញ្ចឹងសម្រាប់គុណភាពអឺរបស់វាគឺធានាឲ្យបងប្អូនទាំងធានាមកពេញចិត្តបាទហើយជាឈុតរបស់វាទៅមាន microphone ចំនួន2ដើមបាទដែល microphone នេះវាមានលក្ខណៈពិសេសយើងអាចតឡើង volume បាទសួរខ្លាំងសួរខ្សោយនៅលើ microphone បានបាទមានកន្លែងសេរីបាទ echo បាទនេះកន្លែងសេរី echo នៅលើ microphone បានទៀតបាទអញ្ចឹងងាយស្រួលបងប្អូនទាំងបាទងាយស្រួលសេរីក្នុងការច្រៀងអញ្ចឹងណាបាទនេះខ្ញុំអត់ទាន់សេរី echo ទេ អឡូ1 2 3បាទអញ្ចឹងអានេះកម្រិត echo ត្រឹមតែ2កាំទេបាទត្រឹមតែ2កាំក៏វាមានរលកសលេងជួយសលេងនៅក្នុងការច្រៀងដែរបាទហើយអ្វីដែលពិសេសមួយទៀតនោះគឺវាអត់កង់បាទនៅពីមុខបាសគាត់កង់ដែរបាទឃើញទេបាទអឡូ1 2 3បាទអញ្ចឹងបាទអែមបាទជាមួយនឹង Hope Star មួយគ្រឿងនេះបាទចំពោះកម្លាំងបុកបាសរបស់វាកម្លាំងបុកបាសរបស់វា400វ៉ាត់បុកបាសធ្ងន់ល្អបាទជាមួយខ្ញុំតេស្តគុណភាពសលេងជាក់ស្ដែងបងបងចាំអាសង្កេតមើលសន្ទះ passive របស់វានេះបាទសន្ទះសាប់របស់វាគឺលូតមកដឹបដឹបណែនល្អខ្លាំងមែនទែនហើយគុណភាពសលេងរបស់វាយើងអាចផ្លាស់ប្ដូរបាន3សលេងបងបងស្រឡាញ់សលេងមួយណាបងបងប្រើសលេងមួយហ្នឹងទៅវាមានសលេង indoor outdoor សលេងសតុនអញ្ចឹងណាបាទ ធម្មជាតិព្រៃភ្នំស្រកបំប្រង បងស្អាតបានជួបនេះមកជួបអ្នកបានជួបនេះមកចិត្តបងត្រូវធ្លាក់អន់លងស្នេហ៍ត្រធ្លាក់អន់លងស្នេហ៍ បាទធ្ងន់ណាស់បងប្អូនណាបាទធ្ងន់ចូល9ទៅ10គីឡូឲ្យទាត់ទ្រដៃ2អញ្ចឹងអត់កាន់បានទេបើថាកាន់ដៃជាងចុកដៃបាទធ្ងន់បាទហើយសម្រាប់សលេងវាបងស្ដាប់ជាក់ស្ដែងអញ្ចឹងសលេងបុកបាសមកដឹបដឹបមកធ្ងន់ល្អមែនទែនបាទហើយសលេងវាជះបានឆ្ងាយដែរវាមានសលេង indoor outdoor អញ្ចឹងណាបាទអញ្ចឹងបងបងចាប់អារម្មណ៍ជាមួយនឹងបាសខារ៉ាអូខេបាទមកគ្រឿងនេះបាទស៊េរីថ្មីទើបតែចេញនេះបងបងអាច chat ចូល page សួរព័ត៌មានលម្អិតបន្ថែមបានបាទតម្លៃមាន promotion ពិសេសចេញពីហាងរបស់ខ្ញុំបាទតម្លៃក្រុមហ៊ុន promotion 299បាទទិញចេញពីហាងរបស់ខ្ញុំ promotion បញ្ចុះតម្លៃសល់ត្រឹមតែបាទ219ដុល្លារទេបាទមានកាដូថែមជូនរហូតដល់2មុខបាទមានឈុតសាក់ថ្មបាទតម្លៃ15ដុល្លារមួយឈុតហើយនឹងកាបូបដាក់ microphone តម្លៃ15ដុល្លារមួយឈុតទៀតបាទអញ្ចឹងបងប្អូនចាប់អារម្មណ៍ជាមួយនឹង Hope Star Party Box អឺ168កម្លាំងមកបាទ400វ៉ាត់នេះchat ចូល page បាទអរគុណច្រើនបងប្អូនអតិថិជនទាំងអស់គ្នាបាទអរគុណ។